29ដុល្លារឥឡូវចុះសល់ត្រឹមតែ20ដុល្លារទេបងបងចំណេញខ្លាំងមែនតើបងបងណែដែលគាត់អត់ទាន់ដឹងអានេះគឺជាទឹកអប់បែបជាគ្រាប់ហ៎បងបងធ្វើចេញមករបៀបកឡខ្ជូតហ្មងណាបងបងទាំងអស់គ្នានេះតិចច្រឡំថាប្រេងលាបសក់អីហ្នឹងមែននេះគឺជាទឹកអប់ហ៎បងបងគ្រាន់តែច្បាច់វាទៅហើយញីឲ្យពេញដៃទៅគឺថាក៏អូបពេញមួយថ្ងៃតែម្ដងអានេះប្រភេទប្រេងមកវាគឺផាហ្វាមមួយថ្ងៃបងប្រើតែមួយគ្រាប់គឺគ្រប់គ្រាន់តែម្ដងហើយសម្រាប់អានេះគឺអត់មានជាតិអាល់កុលទេចឹងបងបងណាដែលគាត់អាឡែស៊ីឬក៏ចាញ់ក្លិនអាល់កុលអីហ៎ប្រើអានេះគឺត្រូវខ្លាំងមែនតើទូចច្រឡំសក់ដាក់តាមខ្លួនសម្រាប់បងបងណាដែលគាត់ទៅធ្វើការឬក៏បងបងទៅដើរលេងឆ្ងាយអីចឹងបាក់យកទឹកអប់ទាំងមូលទៅហ្មងបងបងទិញអានេះគឺចំណេញមែនតើឥឡូវកំពុងតែមាន promotion ហើយយើងមានពីរក្លិនណាបងបងទាំងអស់គ្នាយើងមានជាមួយនឹង Daisy Oh So Fresh ដែលក្លិនវាបែបចេញមកស្រស់ស្រាយស្អាតបាតរៀងផ្កាស្រាសតុនប្រហើផ្អែមផ្លែឈើតិចតួចណាបងបងទាំងអស់គ្នាហើយក្លិនទី2ហ្នឹងគឺ Daisy Love ក្លិននេះបែបផ្អែមផ្លែឈើលក្ខណៈថាចេញមកក៏អូបឈ្ងុយបែបស្អីស្អាតតែម្ដងក្លិនទី2ហ្នឹងគឺអត់ឈួរហើយក៏អត់ធ្ងន់ដែរក្លិនបែបស្រាសតុនបងបងណាដែលគាត់ចាញ់ក្លិនទឹកអប់ក៏អាចប្រើបានដែរចឹងបងបងចង់បានទឹកអប់ទាំងពីរនេះអាចទាក់ទង Page Alpha Man បានណា។